ក្លឹបបាល់ទាត់កំពុងព្យាយាមបញ្ចុះបញ្ចូលឲ្យតារាឆ្នាំរបស់ខ្លួនម្នាក់ចុះកុងត្រាថ្មីព្រោះខ្លាចថាក្លឹបបាល់ទាត់មីឃ្យូមែនឆេស្ទ័រស៊ីធីឆក់យកទៅបាត់ ថ្មីថ្មីនេះក្លឹបបាល់ទាត់កំពុងលឿនការព្យាយាមរបស់ពួកគេក្នុងការរៀបរៀងតារាឆ្នាំនៅក្នុងក្រុមរបស់ក្លឹបម្នាក់ដើម្បីអាចចោះទៅលេខាទៅលើកងត្រាថ្មីបន្ថែមទៀតចុងពេលដែលមានក្តីបារម្ភថាក្លឹបបាល់ទាត់មីឃ្យូមែនឆេស្ទ័រស៊ីធីកំពុងតែចាត់ទុករ៉ាឆ្នាំរនីជំនាញយកមកជំនួសតំណែងសម្រាប់ខ្សែប្រយុទ្ធរ៉ាហ៊ីមស្តេលីងដែលបានផ្ទេរទៅកាន់ក្លឹបបាល់ទាត់តៅឃ្យូឆែលស៊ី ជាស្ថានស្ទើរលីងបានដាក់ទូយ៉ាងសំខាន់សម្រាប់ក្រុមបាល់ទាត់មែនឆេស្ទ័រស៊ីធីនៅអំឡុងរជ្ជកាលដឹកនាំដោយគ្រូបង្វឹកលោកប៉េបហ្គាឌីឡាតែជាអ្នកគេក៏បានសម្រេចចិត្តផ្ទេរទៅចូលរួមជាមួយនឹងក្រុមរបស់លោកថូម៉ាស់ទូឆែលវិញនៅក្នុងតម្លៃប្រមាណ35លានផោនហើយជាអ្នកបានយុទ្ធតាមរបាយការណ៍ចុះផ្សាយចុងក្រោយមួយបានបង្ហាញថាក្លឹបបាល់ទាត់មែនឆេស្ទ័រស៊ីធីបានចាត់ទុកកីឡាករវ័យក្មេងប៊ូហ្គយូ
ដែលមានសញ្ញាបច្ចុប្បន្នអាគីមីនស្របពេលដែលការផ្តល់ជូនសំណាក់កងត្រាថ្មីនេះអាចនឹងធ្វើឲ្យគេខ្លាចទៅជាកីឡាករដែលមានប្រាក់ខែល្អបំផុតម្នាក់នៅក្នុងក្លឹបផងដែរកីឡាករវ័យរូបនេះអាចនឹងត្រូវដៃចេញពីក្លឹបប្រសិនបើក្លឹបអត្តពិសេសក្រហម Manchester United ចូលកងត្រាយុបានខ្សែការពារលីសិនត្រូមាទីណេសបើជឿតាមរបាយការណ៍ចុះផ្សាយចុងក្រោយមួយបានបង្ហាញឲ្យដឹងថាកីឡាករចំនួន3រូបអាចនឹងត្រូវដាក់ចេញពីក្លឹបបិសាយក្រហម Manchester United ប្រសិនបើពួកគេអាចបញ្ចប់ការចោះទៅលេខាទៅលើខ្សែការពាររបស់ពួកគេចំនួន3រូបនៅពេលដែលមាទីណេសកាន់តែខិតជិតនៅក្នុងការប្រទេសមកកាន់ទឹកដីអូត្រាហ្វូតពីក្រុមអាហ្សា មិនតែប៉ុណ្ណោះប្រភពដដានេះបានបង្ហាញទៀតថាកីឡាករអេរិកបេលីភីលចូននិងកីឡាករអៃសែលទុនសេបេអាចនឹងត្រូវចាកចេញនៅពេលដែលកីឡាករហារីម៉ាខ្វាយអឺរ៉ាហ្វអែលវ៉ារ៉ាន់និងវីតលែនដឡូសសន្សំតែជាជម្រើសដែលនាំមកពួកគេសម្រាប់តំណែងលេខនៅក្រោមការដឹកនាំរបស់លោកអារ៉េតថេនហាក់លើពីនេះក្លឹបអត្តពលិកសាយក្រហមមែនឆេស្ទ័រយូណៃតេដក៏កំពុងតែសម្លឹងឃើញការចុះតលិកាទៅលើខ្សែការពាររបស់ក្រុមអត្តលែនស៍នោះគឺកីឡាករអូជូនថ
chi minh krom ba rang kal pi ra dai ka mun lay sai ke la ko chi silen ka aich nang rok ban praman chieng 10 lien phau ne knom muoy chnam prasan ba prom pte te kan club batot muoy ni កាឡាកូជីស៊ីលិនកាត្រូវបានគេរាយការណ៍ថាកំពុងតែពិចារណាទៅលើការផ្តល់ជូនរដ្ឋមួយដែលអាចនឹងធ្វើឲ្យគេអាចរកបានប្រមាណ10លានផោនៅក្នុងមួយឆ្នាំពីក្លឹបនៅអាស៊ីមួយបន្ទាប់ពីក្លាយទៅជាកីឡាករដែលគ្មានតម្លៃខ្លួននារដូវក្តៅនេះជាសញ្ញាកីឡាករវ័យ26ឆ្នាំរូបនេះបានចែកចេញពីក្លឹបបាត់ដបិសាយក្រហមមែនឆេស្ទើយូណៃតេដក្រោយបានចាយពេលអស់25ពីឆ្នាំនៅពេលដែលកងត្រារបស់គេជាមួយក្លឹបបានឈានទៅដល់ពេលកំណត់នៅ
ក្លឹបបាល់ទាត់ជាច្រើនហើយបើយោងទៅតាមប្របាយការណ៍ចុងក្រោយមួយបានបង្ហាញថាក្លឹបមកពីប្រទេសអារ៉ាប៊ីសាអូឌីតដែលមិនបានបញ្ចេញឈ្មោះមួយកំពុងតែត្រៀមផ្តល់ជូននូវប្រាក់ឈ្នួលដ៏ច្រើនសម្រាប់ខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរូបនេះ ហើយមិនតែប៉ុណ្ណោះបើយោងតាមកាសែតThe Athletic បានបង្ហាញថាជីស៊ីលីកាកំពុងតែពិនិត្យមើលយ៉ាងល្អិតល្អន់ចំពោះសំណាក់លោកថូមីនីរួមទាំងជំរាបសេចក្តីដែលមានការផ្តល់ជូនមកកាន់គេផងដែរគួរឲ្យដឹងប្រែថាក្លឹបបាល់ទាត់អង់គ្លេស Everton ក៏កំពុងតែតាមដានស្ថានភាពរបស់ជីស៊ីលីកាផងដែរនៅពេលដែលវាត្រូវបានគេអះអាងថាកីឡាករនេះហាក់មិនមានចិត្តចង់ផ្ទេរទៅកាន់ក្រុមខណ្ឌ MLS នៅឡើយបើទោះបីជាកន្លងមកមានការពិភាក្សាមួយចំនួនជាមួយអ្នកតេជៈមិត្តរួមក្រុមវ៉ែនរ៉ូនីដែលបច្ចុប្បន្នជាអ្នកចាត់ការរបស់ក្រុមបាល់ទាត់ DC United ក៏ដោយ